ដូចច្រឡំថាឆ្កែអីវ៉ាន់នៅភ្លើងរាល់ថ្ងៃរៀនយុទ្ធសាស្ត្រចេះខ្ទេចចេះខ្ទីអស់ហើយផ្នែកខាងកឡើងបេណាខាង research ខាង agency បើយ៉ាងដែរជ្រែកទឹកជ្រែកដីក៏ប៉ុន្តែថ្ងៃមុនភ្លេចរៀនអាមុនអាគុំជ្រែកទឹកមានអីលងទឹកទលេ2ម៉ោងឲ្យគត់មានភរិយាហៅថាប្រពន្ធមួយនិយាយថា3សាច់ដូចគ្នាម៉ែវាឯងឯងណា ខ្ញុំធ្វើដំណើរជាមួយលោកគ្រូច្រើនថ្ងៃហើយខ្ញុំមានអាវតែមកកាផ្លេខ្ញុំខ្មាស់ជ្រៃៗខាងមុខណាអត់អីទេបាទេចាំលោកគ្រូនាំឯងទៅពិភពមកទៅរើសមកកៅអរគុណលោកគ្រូបាទលោកគ្រូបាចេស៊ីច្រើនពេកច្រើនខ្ជិលអត់ធ្វើការអីអាដបងឡើយអីអាឆ្ងាយឯងនិយាយចាំបាច់បាត់អីបាជើមើលហ្នឹងអ្នកមកតសៈលោកគ្រូលេងតតែចេះលោកគ្រូ ថ្ងៃមុនខ្ញុំឃើញឈើច្បងលេទៅខ្ទមអ្នកតាលេយកចេកគេពងដុតធូបយកមកស៊ីអស់លីង លោកគ្រូកុំជឿឆាន់ទាំងអស់គ្នាចោលតែយើងម្នាក់ឯងអត់កណោដល់ហ៎ ឈើច្បង ថោកពួកហែងហ្នឹងប្រើមិនបានចេញមិនបានដឹងទៅចៃមកចៃទេចៃចៃមិនលោកគ្រូថ្ងៃមុនណាលោកគ្រូកុំចេះតែចាប់ខ្ញុំកណាលោកគ្រូលួចឆាន់មន់គេឲ្យធូបអត់តអស់ផងណាកណ្ដុងភ្លៀងមកលោកទៅបញ្យោហ្នឹងកណ្ដុងតែបន្ទោភ្លៀងដោះស្រាយយកខ្លួនឯងរួចខ្លួនលោកគ្រូថាចេងនមោតសៈបាសិកាខ្ញុំសូមក្រាបថ្វាយបង្គំលោកគ្រូណែខ្ញុំមកនេះគឺថាចាំយកផ្លែឈើនេះប្រគេនលោកគ្រូសូមលោកគ្រូឆាន់ទៅអរគុណបាសិកាមិនបាត់ អ៊ូខងអ៊ូខងបាត់ទៅមកគេទេអ៊ូខងអ៊ូខងគេយកចង្ហាន់មកប្រគេនលោកគ្រូដើម្បីឲ្យគ្រូឆាន់មិនគេឯងថាគេបិសាច លោកគ្រូភ័ន្តភ្នែកទេនេះជាបិសាចទេ អ៊ូខងឈើច្បងអ៊ូខងអ៊ូខងឯងថប់ទៀតណាឯងគាត់ចាំសដន់គាត់ឧបាសិកា នមោតសៈមានចេតនាទេ ឧបាសិកាឆ្លើយនិយាយចូលយើងឧបាសិកាសច្បងអាក្រក់ណាស់ឯងនេះមិនមែនជាអ្នកកាន់សិលទេយើងទៅសុទ្ធថយឯងឈឺក្បាល លោកគ្រូកុំបិសាចទេ សូមទៅលោកគ្រូធ្វើយ៉ាងម៉េចឲ្យគាត់ចាក់ចេញពីទីកន្លែងនេះ លោកគ្រូគាត់បាត់ខុសហើយលោកគ្រូលោកគ្រូកុំ សច្បងចិត្តអាក្រក់ បើសិនជាឯងនៅធ្វើអំពើអញ្ចឹងទៀតលោកគ្រូលែងឲ្យឯងដើរចម្លងធម៌ជាមួយលោកគ្រូហើយណាអ៊ូខុងកណាលោកគ្រូប៉ាជេកាន់ដបងលោកគ្រូលោកគ្រូយកសពអបាសិកាយកទៅកប់ក្រែងលោខ្លាស៊ីចូលសពើខ្លាអបាសិកាសុំទោសអាត្មាសុំលោកហើយ លោកគ្រូប្រយ័ត្នប្រយែង លោកគ្រូញ៉ាំក្រំផងប្រយ័ត្នចាញ់អ៊ីងរីបើ អ៊ូខុង លោកគ្រូទៅរួចហើយលោកគ្រូទៅរួចហើយ គាត់បាច់ចេះ ទៅរួចហើយចាំមើលប្រពន្ធខ្ញុំប្រើល្បិចប្រែកាឡាទៅចាប់ខាងជេងចាំចាប់គេបំរុងបានហើយមិនគួរអាសាចង្រៃនោះវាវាយចាំមកខ្ញុំបាច់ជួយចាប់ណាឲ្យចាំមើលចាំខ្ញុំចាប់ទៀតខ្ញុំបំរុងឲ្យវាអាហ្នឹងហើយតែយើងមកធ្វើបាក់វាវាយមួយមួយទៅអូយឯងទៅឆាប់ខ្ញុំមិនបាននិយាយច្រើនខ្ញុំចង់ចាយឲ្យតាមថាវាធ្វើបាក់ខ្ញុំថាឲ្យតាមឲ្យខ្ញុំនិយាយច្រើនអ្នកនិយាយច្រើនមិនមែនជាខ្ញុំទេលោកក៏ទៅតោះតែនិយាយច្រើនព្រោះមកប្រពន្ធមកប្រពន្ធក៏បានច្រើនមកប្រពន្ធក៏បានច្រើនមកក៏មានលេខ1ក៏មានលេខ2ក៏មានលេខ3ក៏មានលេខ4អើយឯងឯងជួយចាប់ណាមិនគួរណាវាមកវាយយើងហើយតែល្អដែរព្រោះពេលនេះចាក់តែល្អរបស់យើងហើយប៉ាវាព្រោះណាអាសិនអូខំចង្រៃនោះវាបានវាយខ្ញុំហើយប៉ុន្តែត្រូវគ្រូរបស់វាសុំមកអាគុំហើយមិនដឹងចេញអត់ទៅហើយតែមិនទាន់ចេញទេគេហៅវាមកវិញឥឡូវចេះប្រពន្ធកំឡាញ់ប៉ុន្តែវាលែងហ៊ានហើយព្រោះវាបានសន្យាជាមួយគ្រូវាមិនវាយអ្នកណាទៀតទេចឹងយើងចាក់តែល្អហើយខ្ញុំនឹកឃើញវិធីមួយទៀតហើយឥឡូវចេះខ្ញុំប្រែកាឡាធ្វើទៅជាមនុស្សចាស់ជរាឯងប្រែកាឡាម្ដងហ្នឹងហើយល្អណាស់ឯងចាំប្រែកាឡាធ្វើជាមនុស្សកញ្ចក់ប៉ាកញ្ចក់ម្នាក់ហើយអូនវិញនឹងប្រែកាឡាទៅជាស្រីស្អាតម្នាក់ដែលជាចៅជាកូនរបស់ប៉ាកញ្ចក់ហ្នឹងពេលនោះយើងប្រែកាឡាទាំងពីរនេះឲ្យកូនហើយធ្វើពុតជាទៅតាមរកប្រពន្ធរកម៉ែពេលនោះគ្រូវានឹងអាណិតអាណិតអាសោអាណិតអាសោពេលនោះហើយវានឹងបានយកយើងឲ្យនៅចិត្តខ្លួនវាយើងនឹងបានសេពមុនគេថាដើម្បីវាពេលនោះឥឡូវបងប្រែកាឡាណាប្រែពីខំស្រែកប៉ុណ្ណាំងគ្នាមកវិញមើលដល់ចាស់នៅចាស់ហើយអូយលោកប្តីធ្វើអញ្ចឹងអត់ចាស់ឲ្យក្រាក់ឪពុកឪឪឪពុកចាំមើលខ្ញុំមើលដូចកូនហើយនៅកូនមាសឪពុកអើយអើតាមឪមកណាកូនចាំស្ទាក់ស្ទួចខាងជេងទីបាច់ឲ្យចាស់តាមឪមកកូន លោកគ្រូប្រយ័ត្នប្រយែងលោកគ្រូ គ្រូអាណិតអបាសិកានោះណា លោកគ្រូសោះច្បងខ្ញុំគិតទៅអត់ល្អទេគាត់នឹងណាខ្ញុំអត់ទាន់បានញ៉ាំអីផងលេគាត់ទៅសម្លាប់ខ្ញុំបាត់ទៅហើយលោកគ្រូឆាប់ដេញគាត់ចេញទៅ ចាំមើលបើសិនជាគេកែខ្លួនលោកគ្រូនឹងនៅឲ្យគេនៅទៀតបើថាគេមិនកែខ្លួនទេចាំលោកគ្រូឃ្លាគេចេញ បាទលោកគ្រូ អាណិតអបាសិកាហ្នឹងព្រោះយើងកាយភ្នោ3ថ្ងៃគត់មានធំហ៎លោក អាណិតគាត់ណាលោកគ្រូ ចាំឯងកូនលោកគ្រូខាងចេនមោតសៈបានមោតសៈបាសកបាសិកា អូយ មានពុទ្ធិកាមួយមួយទៅបដិជគុណអ្នកមោតសៈឧបាសកឧបាសិកាខណ្ឌខ្ញុំកណាសូមក្រាបថ្វាយបង្គំលោកគ្រូអឺតាបាសកបាសិកាមកកដាព្រៃមានកាយដែរខ្ញុំកណារឿងនេះមកជីខ្ញុំកណាមកស្វែងដល់រកប្រពន្ធកណាខ្ញុំរកម៉ែបាត់មួយថ្ងៃហើយម៉ែខ្ញុំពាក់អាវហោកមាពណ៌សស្លៀកសរងមកដល់រកផ្លែឈើ ឃើញទេលោកគ្រូ ញាក់សាច់បាសកបាសិកា ណាលោកគ្រូ អអាត្មាសុំទោស ហើយលោកគ្រូមានឃើញម៉ែ ប្រពន្ធរបស់បាសកត្រូវសិស្សរបស់អាត្មាសម្លាប់បាត់ទៅហើយ តាមហើយ បាសកអាត្មាសុំទោសឯងឃើញទេ លោកគ្រូ ឯងឃើញទេឪពុកកូនគេមករកម្ដាយគេតើគេជឿចាប់យ៉ាងណាបើសិនគេសម្លាប់ម្ដាយឯងបើសិនគេសម្លាប់ប្រពន្ធរបស់ឯងតើឯងជឿចាប់ដែរទេអ៊ូខុង មិនបានលោកគ្រូ មិនមែនតែទេគឺជាកូនរបស់បាសិកានោះហើយ មិនមែនទេណាកូនកូនទៅណាទេ ទៅបងចិត្តអាក្រក់ អ៊ូខុងអ៊ូខុង សាមក ទៅច្បងកុំចាប់កូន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  អា អ៊ូខុង កូនស្អីមកពុកអើយគេចាក់កូនខុសហើយអីបានជាងាប់កូនហើយកូនខ្ញុំអស់ពីប្រពន្ធទៅបានកូននឹងហើយ ឧបាសកកុំរួញគូតគូតឡើងញ័រ លោកគ្រូ អ៊ូខុង លោកគ្រូ ឧបាសកឧបាសកវ៉ាច្រឡំ លោកគ្រូតាមពិតទៅល្អតែក្រៅទេក្នុងដួងចិត្តទេឆានមិនស្មើនឹងសត្វផងមិនចេះបដៅសោះទៅអសលោកគ្រូ លោកគ្រូអត់ថាសុំទោសឧបាសិកាកុំមកកាន់អាត្មា អីលេចាលោកគ្រូលោកគ្រូចិត្តអាក្រក់លោកគ្រូចិត្តអាក្រក់ អ៊ូខុង លោកគ្រូ សម្រាប់ប្រពន្ធឯងមិនមែនគ្រូយើងទៀតទេ ផាច់ សស្មោចិត្តអាក្រក់ណា កាន់មកលោកគ្រូ សាមុកឯងសាមុកឯង ឯង តទៅ អស់កម្មពៀជាមួយយើងហើយឯងទៅណាទៅចុះ លោកគ្រូ យកទៅលើអីចាយ លោកគ្រូដាច់ចិត្តនឹងខ្ញុំកណាមែន ឯងទៅណាទៅចុះ លោកគ្រូ ឯងទៅចុះ បើគ្រូមានអ្នកថ្មីតើធ្វើអ្វីក៏ខុសកុំហោះគ្រប់យ៉ាងធ្លាក់លើរូបខ្ញុំបើលោកគ្រូជាខ្ញុំគ្រូឈឺយ៉ាងណាលោកគ្រូ មកចាញ់ សស្មោចិត្តអាក្រក់ ទៅខ្ញុំខ្ញុំ តាចេឯងនេះតាំងតាស៊ីតាំងតាតា ខុសខើដែរសច្បងអីនេះទៅទៅ កុំឲ្យយើងទប់សិលមិនបានណាហើយខ្ញុំខ្ញុំ ខ្ញុំកណាលីឲ្យលោកគ្រូ វាយ វាយអូនថែរក្សាលោកគ្រូផង វាយទៅ ឈឺចាប់ពេកទៅយមមិនមែនបង្ខំបំផាត់បំភ្លៃ មិនដឹងយ៉ាងម៉េចអាសឹងចង់រៃវៃមីអូនស្រីឲ្យងាប់កាប់មុខសុំទោស លោកគ្រូជួយកណាបង សុំទោសបាសកសុំទោសអាត្មាខុសហើយហេតុអីក៏គូតញ័រម្លេះបាសក នេះទៅមកនេះ ហ៎ ទៅមកបាសកយកតែ នឹងខ្ញៅយ៉ាងមកឡើយ ឯងចាញ់បោកយើងហើយជ្រុកកន្ធត់តែចង់ច្បាស់ មិនសាញពុទ្ធោពុទ្ធោមើលផ្សិតនមោតសៈបាបកម្មបាបកម្ម បំពេញយកទៅ អូយតាចេលោកគ្រូវិញមកនមោតសៈបាបកម្មបាបកម្មបាសក យកតែចង់វាទៅមកវាឯងចូលក្នុងអន្ទាក់របស់យើងហើយអាប្រភើអាភ្លើតូចអាភ្លើធំអាជ្រូក ប៉ុនឡាញ បងនេះដល់បងនេះយើងមិនតិចតែកូនឆាស្អី ប៉ុនឡាញប៉ុនឡាញ ចាំមិនដែរមកវា ឥឡូវយើងចងទុកចោលមកយប់ថ្ងៃហ្នឹងយើងបង្អត់អាហារខ្លួនឯងឯងចាំបរិភោគ លោកប្តីថ្ងៃនេះដោយសារយើងហូបអាហារច្រើនឥឡូវយើងទុកចោលមកយប់ទៅដើម្បីអត់ភ្លើងឆ្អាបភ្លើងកខ្វក់របស់វាយើងមកវាទៅហាត់និមន្តចាំស្អីគេកំណាត់ទៅស៊ីនេះទៅថាយ៉ាងនេះ តាចេគ្រូអស់កម្លាំង លោកគ្រូ ឡាយទៅគុំទៀតយ៉ាប់ទៅឃ្លាតតែម្ដងប៉ាវាឲ្យស៊ីអាជ្រូកទៅទៅឲ្យអូនស៊ីអាស្វិតនោះម៉ែវាអានេះខ្លាញ់ច្រើនណាពណ៌របស់វាមកថៃអីអើយហេឃ្លានអីដល់ហើយកុំឈរក្រក់ពេកឧបាសិកាយើងឆាប់ចាប់វាឲ្យស៊ីទាំងរត់តែម្ដងទៅស្រ័យចំណងវាសិនខ្លាចឡាយចំណងវាសិនណាពមៀលវាយកទៅស៊ីអាជ្រូកទុកស៊ីក្រោយអូវាចេញទៅអូមិនរួចទេប៉ាវាឲ្យវាដេកយើងពមៀលពមៀលមកអាស៊ីអានេះមកទៅខាងគេក្បាលអីស្អាតណាមោតតមោចុះទៅកាត់លោកមានមកមកទៀតអាយើពីឆ្លោចអ៊ូខងអ៊ូខងលោកគ្រូនិមន្តទៅខាងនោះអាបីសាច់សក់ក្រហមអីមិនអាចអីទេអីអត់ខ្លាចទេខ្ញុំចាប់វាមិនអាចអត់ទេឯងកុំខ្លាចឯងកុំខ្លាចម៉ែវាឯងកុំខ្លាចយ៉ាមកនោះចេញទៅទៅខ្ញុំចាប់វាចូលមកឯងឆាប់ទៅឆក់កណាទៅយកនឹងហត់ឆាប់ឯងឆាប់កណាចាំ អ៊ូខំលោកគ្រូសុំទោសអូយលោកគ្រូដូចជាក្តៅខ្លួនព្រឺល្ងាព្រឺល្ងាលោកគ្រូកើតអីតបអូនមកបានឆ្លើយឆ្លាំងលោកគ្រូនិមន្តមកនេះអត់អីទេលោកនាំលោកគ្រូទៅពេទ្យលោកគ្រូលោកគ្រូនិមន្តខ្ញុំកណាជូនលោកគ្រូទៅពេទ្យនិមន្តពេទ្យស្ម័គ្រចិត្តប្រចាំភូមិខែនេះខែភ្លៀងបងប្អូនកើតជំងឺគ្រុនចាញ់ច្រើនហើយអាជំងឺគ្រុនចាញ់ហ្នឹងវាកើតឡើងដោយសារធាតុតកក្រមុំគឺមូសដែកគោញីហើយអាមូសដែកគោញីនោះវាខំយើងនៅពេលយប់ការវាខំហើយវាធ្វើឲ្យអ្នកជំងឺមានអាការៈក្តៅរងាស្រាវស្រាញវាចម្លងយើងឲ្យឈឺក្បាលវិលមុខចឹងហើយឥឡូវហ្នឹងបងប្អូនដែលបានដឹងមកខ្ញុំខ្ញុំជួសឈាមជាបឋមដាក់ថ្នាំទៅ3ថ្ងៃបងប្អូនលេបទៅបាត់បងប្អូនខ្លះលេបបានតែ2ថ្ងៃទៅជាក់ឈប់លេបដល់ឈប់លេបចឹងធ្វើឲ្យជំងឺហ្នឹងវារើឡើងវិញពិបាកខ្លួនទៀតពិបាកព្យាបាលហើយករណីខ្លះ3ថ្ងៃមិនជាខ្ញុំបញ្ជូនទៅពេទ្យធំដើម្បីឲ្យគាត់ពិនិត្យអីអីផ្សេងគេលោមានជំងឺអីផ្សេងក្រៅពីគ្រុនចាញ់ទៀតមកនេះអត់មានអ្នកជំងឺសំណោះនេះលកាបងភ័ក្រផ្ញើពីអូស្ត្រាលីបងឥឡូវឮថាមានមិត្តភ័ក្តិមួយនៅក្នុងហាងផ្សារអូស្ត្រាលីគាត់សប្បាយចិត្តឥឡូវទៅហត់នៅទឹកស្រុកលោកគ្រូលោកអូនរត់បានបានលោកគ្រូថាចេយោគាត់ឃើញក្នុងទូទស្សន៍អត់ទោះបាទក្បាលអត់ទោះដល់ឃើញក្នុងទូទស្សន៍ហើយមកកន្លែងខ្ញុំកណាមានកាយដែរទៅលោកគ្រូអាត្មាព្រឺល្ងាព្រឺល្ងាមិនដឹងមានរឿងអីទេបាសក់ព្រឺល្ងាព្រឺល្ងាមើលមើលកណាកណាចុះឈាមគ្រុនចាញ់ហើយគ្រុនចាញ់ជំងឺគ្រុនចាញ់ចឹងបានយើងជាបានអត់ជាសត្វហ្នឹងហើយគ្រុនចាញ់វាកើតឡើងដោយមូសដែកគោញីក្រមុំអូយើងនឹងកំចាត់មូសនឹងចោលសម្លាប់បានទេមានតែលេបថ្នាំហើយចឹងទេយើងត្រូវដើម្បីការពារគ្រុនចាញ់ត្រូវដេកក្នុងមុងជ្រក់ថ្នាំជាពិសេសយើងត្រូវដុតធូបមូសដូចជា Ranger នេះឃើញទេចាយកទៅខាត់មនុស្សលោកចម្លងជំងឺគ្រុនចាញ់ទៀត អញ្ចឹងអាត្មាត្រូវលេបថ្នាំយ៉ាងម៉េចទៅលោកគ្រូត្រូវលេបថ្នាំមួយថ្ងៃ3ដងរយៈពេល3ថ្ងៃកុំឲ្យរំលងថ្ងៃជាប់ជាប់គ្នាហើយលោកគ្រូនឹងជាអាការៈគ្រុនចាញ់ហើយអរគុណលោកគ្រូអាត្មានឹងប្រយ័ត្នប្រយែងមិនឲ្យកើតជំងឺគ្រុនចាញ់អាត្មានឹងការពារមិនឲ្យមូសដែកគោញីខាំអាត្មាទេទេកណាលោកគ្រូបាទអរគុណណាស់បាទរឿងកំប្លែងខ្លីសិនមកដល់ចប់រក